សួស្តីមិត្តភក្តិនេះអញ្ចឹងថ្ងៃនេះដែរខ្ញុំមានកម្មមានមេរៀនមួយថ្មីមួយទៀតហើយនិយាយពីការធ្វើឲ្យកុំព្យូទ័ររបស់យើងធ្វើដំណើរការលឿនជាងមុនអញ្ចឹងដើម្បីឲ្យធ្វើកុំព្យូទ័ររបស់យើងធ្វើការលឿនជាងមុនយើងត្រូវចូលទៅក្នុងកម្មវិធីចំនួន4ណាអញ្ចឹងនៅក្នុងកម្មវិធីទី1នៅក្នុងកម្មវិធីទី1យើងហៅថាកម្មវិធីមុនយើងសេថាភាគរយយើងចុចស៊ីលេខ5ណាជាភាសាអង់គ្លេសចុចស៊ីលេខ5ជាភាគរយយើងសេពាក្យ tem ct e m p ហើយនឹងសញ្ញាភាគរយហើយនៅចំណុចទី2ដែរយើងសេពាក្យថា prefix នឹងយើងសេ p r e f e t c f នឹង prefix ហើយនៅចំណុចទី3យើងសរសេរពាក្យថា ms config ហើយយើងចុចនៅចំណុចទី4ដែរយើងសរសេរពាក្យថា discipline up c h discipline discipline អញ្ចឹងនៅពេលដែលយើងចុចពាក្យថា discipline up យើងចឹងមានយក4ចំណុចហ្នឹងហើយអញ្ចឹងយើងចាប់ផ្ដើមចូលនៅក្នុងកម្មវិធីទាំងអស់គ្នាតើវាអាចធ្វើឲ្យកុំព្យូទ័ររបស់យើងបានលឿនដែរឬអត់អញ្ចឹងនៅក្នុងចំណុចទី1ខ្ញុំសាកមើលនៅកម្មវិធីមួយគឺកម្មវិធី Adobe Photoshop CC 2018 Adobe Photoshop CC 2018សញ្ញាវាលោតឲ្យយើងណា CC 2018យើងចុចលើវាមួយនៅពេលដែលយើងមិនទាន់បើកនៅកម្មវិធីហ្នឹងអញ្ចឹងដល់ពេលដែលយើងទៅបើកកម្មវិធីហ្នឹងគឺដើរមុនហើយហើយចាំមើលដល់ពេលដែលយើងបើកកម្មវិធីហ្នឹងតើវាដើរលឿនប៉ុណ្ណាវាដើរកត់ជាងមុនយើងមិនមែនអញ្ចឹងដើម្បីយើងចូលកម្មវិធីហ្នឹងបានយើងចុចពី start ហើយអក្សរ ឬក៏អក្សរ S ជាភាសាអង់គ្លេសហើយ A ជាសម្រាប់ A ជាភាសាបារាំងអញ្ចឹងយើងចុច start ចឹងមកអក្សរ R នឹងចេញแบบនេះអញ្ចឹងអ្វីដែលខ្ញុំធ្លាប់សរសេររួចហើយគឺវាចេញแบบនេះអញ្ចឹងបើនៅក្នុងកុំព្យូទ័ររបស់យើងដែលយើងមិនទាន់ធ្លាប់សរសេរពាក្យហ្នឹងទេគឺវាអត់ចេញទេអញ្ចឹងបន្តមកទៀតគឺយើងចុចពាក្យថា OK ហើយនឹងចេញសញ្ញាแบบនេះអញ្ចឹងអានេះគឺជាពេលយើងលុបទៅវាមិនប៉ះពាល់កុំព្យូទ័រទេតែវាធ្វើឲ្យកុំព្យូទ័ររបស់យើងមានដំណើរការលឿនជាងមុនអញ្ចឹងបន្តមកទៀតដើម្បីយើងលុបនៅចំណុចទាំងអស់នេះចោលគឺយើងចុច Ctrl A អញ្ចឹងយើងចុច Ctrl A មកចុច Ctrl A យើងចុច key មួយគេហៅថា key delete ចុច key delete ចុច key delete មកគឺវាចាប់ផ្ដើមលុបយើងចុចសញ្ញា tick ហើយយើងចុចពាក្យថា skip ចុចវាលុបអញ្ចឹងនៅពេលដែលវាលុបមួយចំណុចហើយយើងនឹងចូលចំណុចមួយទៀតយើងចុចពី start ដែរ start អក្សរ ហើយយើងសរសេរពាក្យថា config ជា prefix នេះ prefix នេះអញ្ចឹងនៅក្នុង prefix នេះខ្ញុំបានសរសេរពីប្រកបហ្នឹងគឺ prefix នេះជាយ៉ាង
ចឹងនៅពេលដែលយើងចុចពាក្យថា prefix ចុចក្រោយនេះដោយសារតែកុំព្យូទ័ររបស់ខ្ញុំសរសេររួចហើយ prefix ណា prefix ដែលមាន P R E F E T C H យើងចុចលើវាមកចឹងនៅពេលដែលយើងចុចលើវារួចហើយយើងចុចពាក្យសញ្ញាថា OK ពេលយើងចុចសញ្ញា OK នៅក្នុងនេះយើងចុចយើងពាក្យថា continue ណាអញ្ចឹងបងប្អូនទាំងអស់យើងនៅពេលសម្អាតរបស់វាយើងត្រូវចុចពាក្យថា continue អញ្ចឹងឲ្យចុច continue ហើយចុចបែបនេះអញ្ចឹងដើម្បីលុបវាដែរយើងចុច Ctrl A ដដែលណា Ctrl A ហើយចុច key delete ហើយនឹងយើងអាចចុច key delete ក៏បានយើងចុចម៉ៅស្ដាំលើចំណុចវាហើយយើងយកពាក្យថា delete ក៏បានដែរហើយខ្ញុំចុចម៉ៅស្ដាំហើយយើងចុចខ្ញុំយកពាក្យថា delete នៅខាងចំណុចនេះចុចមកវានឹងចាប់ផ្ដើមលុបនៅចំណុចទាំងអស់នេះលុបយើងចុចសញ្ញាតិចនេះហើយយើងពាក្យ skip ចឹងនៅចំណុចនេះតបានយើងអាចចុចពាក្យ key delete នេះទៀតហើយយើងចុចពាក្យថា skip ចឹងអូខេចឹងចំណុចនេះវាសល់យើងសល់ចុះហើយបន្តមកទៀតគឺចុចពាក្យថា ms config config អញ្ចឹងខ្ញុំ copy អាហ្នឹងមកបណ្ដោយទៅកុំឲ្យពិបាកហើយយើងចុច start SR យើង start SR នេះនៅក្នុងកុំព្យូទ័ររបស់ខ្ញុំមានទៀតមាន ms config ហើយយើងចុចកន្លែងហ្នឹងមកបន្តមកទៀតគឺខ្ញុំចុចពាក្យថា OK អញ្ចឹងបងប្អូនត្រូវចុចចឹងហើយចុចពាក្យថា OK ដល់ពេលចុច OK បែបនេះហើយយើងចុចពាក្យថា normal start up នេះគឺពាក្យថា normal start up មកហើយយើងចុចពាក្យថា OK វា OK ធ្វើដំណើរការទៅអញ្ចឹងនៅពេលហ្នឹងហើយយើងចុចចុងក្រោយគេគឺពាក្យថា this clean up អញ្ចឹងបើជួបពាក្យថា this clean up បានបងប្អូនចូលនៅកន្លែងនេះសរសេរអក្សរ D អក្សរ D ពាក្យ this clean up this clean up អញ្ចឹងយើងចុចម៉ៅឆ្វេងលើវាក៏បានហើយយើងចុចពាក្យថា enter ក៏បានដែរប៉ុន្តែខ្ញុំនេះចុចម៉ៅឆ្វេងលើវាចុចម៉ៅឆ្វេងដល់មកក្នុងនេះវាមានចំណុច2ទី1យើងត្រូវការលុបអ្វីមួយដែលនៅក្នុង try C ហើយមួយទៀតគឺយើងនៅក្នុង try E try E នេះហើយនៅកុំព្យូទ័រខ្លះវាអត់លោត try E អញ្ចឹងទេវាលោត try D អញ្ចឹងតែខ្ញុំមកចង់លុបនៅក្នុង try C អញ្ចឹងចុច try C ហើយចុចទៅ OK ក៏បានហើយយើងចុចពាក្យថា enter ក៏បានដែរអញ្ចឹងចាប់ផ្ដើមចុចពាក្យថា OK អញ្ចឹងនៅពេលដែលចុច OK រួចហើយយើងយកម៉ៅរបស់យើងដូចវាមើលតើនៅក្នុងនោះមានតិចអត់អញ្ចឹងបើសិនជានៅក្នុងប្លុកមួយនេះវាមានតិចអស់ហើយយើងចុចទៅពាក្យថា clean up system file ក៏បានហើយយើងចុចពាក្យថា OK ក៏បានហើយមួយទៀតគឺយើងអាចចុចថា enter ក៏បានដែរចឹងនៅក្នុងនេះខ្ញុំមកចុចទៅពាក្យថា clean up system file ហើយខ្ញុំក៏អត់ចុចពាក្យថា OK ដែរប៉ុន្តែខ្ញុំចុចពាក្យថា enter key enter មួយដល់ពេលចេញពាក្យថា delete file ចឹងទាំងអស់ហ្នឹងគឺ3ចំណុចហ្នឹងគឺមាន clean up មាន OK មាន enter គឺវាដំណើរការតែមួយទេអញ្ចឹងនៅពេលនេះយើងចុចពាក្យថា delete file ចឹងនៅពេលពាក្យ delete file យើងអាចចុចថា OK ចុចលើពាក្យថា delete file នឹងក៏បានហើយយើងចុចទៅលើពាក្យថា enter នឹងក៏បានដែរអញ្ចឹងចុចលើ enter អញ្ចឹងនៅក្នុងនេះគឺនៅក្នុងrecycle bin នេះគឺមានរូបប៉ុន្តែឥឡូវគឺវាអត់មានទេដោយសារតែយើងធ្វើការលុបវារួចហើយ
ពេលធ្វើការលុបលាហើយយើងចាប់មកបើកមើលនៅកម្មវិធីនេះជាកម្មវិធី Word ខ្ញុំបិទវាចេញខ្ញុំចុចពាក្យដំពាក្យ Don't Save ចឹងដល់ពេលដែលខ្ញុំចុចពាក្យ Don't Save ហើយខ្ញុំមកចូលទៅបើកនៅក្នុងកន្លែងនេះវិញតើវានៅលឿនឬអត់ណាហើយខ្ញុំscroll វាចុះក្រោមហើយខ្ញុំរកពាក្យថា Word ចឹងតើដល់ពេលដែលខ្ញុំធ្វើការបែបហ្នឹងរួចហើយតើខ្ញុំមើលលឿនអត់អញ្ចឹងខ្ញុំចុចទៅលើពាក្យថា Word នេះគឺ Microsoft Word ចឹងខ្ញុំចុចលើវាហើយដាក់គឺដាក់លឿនមែនតើចឹងវាខុសពីការដែលយើងមិនទាន់ប្រើពាក្យថាប្រើនៅកម្មវិធីចំណុចទាំង4ហ្នឹងហើយនៅពេលដែលយើងប្រើគឺវាលឿនមែនតើអញ្ចឹងបងប្អូនអាចធ្វើទៅតាមនៅវីដេអូរបស់ខ្ញុំទៅដើម្បីឲ្យកុំព្យូទ័ររបស់បងប្អូនមានការឡើងលឿនដូចខ្ញុំដែរអញ្ចឹងនៅពេលសូមបងប្អូនកុំភ្លេចចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពីខ្ញុំសូមអរគុណសូម